បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតែងតែតាមដាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាសង្គមយុគភោគថ្ងៃនេះខ្ញុំសូមធ្វើការលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយចែកជូនពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាបានស្ទឹងថាតកតងជាមួយនឹងស្រីអូនចាញ់រឿងស្រីល្ងងទោះការចាប់អារម្មណ៍យ៉ាងខ្លាំងបានតកតងជាមួយនឹងស្រីអូនដែលជាការសម្ដែងរឿងស្រីល្ងងមានការចាប់អារម្មណ៍ខ្លាំងយ៉ាងណានេះទេសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសូមជួយចុច Share ម្នាក់មួយ Subscribe ឬពិជានឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតានានជាមួយខ្ញុំបាទដូចតទៅនេះផងដែរតាម page Facebook របស់ស្រីអូនបង្ហោះវីដេអូកាលពីព្រឹកមិញធ្វើឲ្យភ្ញាក់ផ្អើលខ្លាំងនេះតាម page Facebook របស់ស្រីអូនសម្រាប់ធម្មជាតិបានបង្ហោះវីដេអូនិងសរសេររៀបរាប់ថារឿងស្រីល្ងងពិតជាជីវិតមនុស្សស្រីជាច្រើនដែលរៀបការរួចត្រូវលះបង់គ្រប់យ៉ាងដើម្បីគ្រួសារលះបង់ដើម្បីបានសុភមង្គលជួនកាលព្រោះតែស្រឡាញ់ប្តីខ្លាំងពេកភ្លេចខ្លួនឯងភ្លេចមើលថែខ្លួនឯងប្រពន្ធទន់ជ្រាយប្តីកាន់តែធ្វើបាបប្រពន្ធមិនស្អាតប្តីមានស្រីក្រៅប្រពន្ធល្ងង់ខ្លៅប្តីមើលងាយជាប្រពន្ធគួរតែស្អាតឆ្លាតពូកែរឹងមាំអាចដឹកនាំជីវិតរបស់ខ្លួនឯងបានទើបអាចគេចផុតពីការឈឺចាប់ក្នុងកលតិសៈណាមួយខ្ញុំជឿថាមនុស្សស្រីគ្រប់គ្នាពិតជាធ្វើបានបន្តមកស្រីអូនបានសរសេររៀបរាប់ថាបើអ្នកជ្រើសរើសយកនារីធ្វើជាអ្នកត្រូវតែព្រមទទួលយកថានាងមិនអាចនៅថែផ្ទះសំបែងបាន 100% ឡើយបើអ្នកជ្រើសរើសយកនារីដែលចេះមើលថែផ្ទះសំបែងអ្នកត្រូវតែព្រមទទួលយកនាងដែលមិនអាចចេញទៅរកលុយបានច្រើនដែរបើអ្នកជ្រើសរើសយកនារីដែលស្ដាប់បង្គាប់អ្នកត្រូវតែព្រមទទួលដឹងថាការដែលនាងពឹងផ្អែកលើអ្នកនាងមិនឯករាជ្យម្ចាស់ការបានឡើយបើអ្នកជ្រើសរើសយកនាងដែលជារីក្លាហានអ្នកត្រូវតែព្រមទទួលយកភាពរឹងរូសនឹងការមានគំនិតផ្ទាល់ខ្លួនរបស់នាងបើអ្នកជ្រើសរើសយកនារីដែលស្អាតអ្នកត្រូវតែព្រមទទួលយកការចាយវាតបតែងខ្លួនរបស់នាងបើអ្នកជ្រើសរើសយកនារីដែលខ្លាំងមានសមត្ថភាពអ្នកត្រូវតែព្រមទទួលភាពចង់ឈ្នះនឹងការមិននិយាយហេតុផលរបស់នាងហើយខ្លួនអ្នកផ្ទាល់ក៏មិនបានគ្រប់ដប់ដែរតែនារីសម័យនេះថ្មីរឹងមាំតែមិនរឹងរូសទន់ភ្លន់តែមិនទន់ជ្រាយត្រូវទេស្ត្រីស្ត្រីគ្នាយើងបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា